កុំភ្លេចដល់ស្នាមញញឹមឲ្យខ្លួនឯងទោះបីជួបទុក្ខលំបាកប៉ុណ្ណាក៏យើងត្រូវនាំស្នាមញញឹមឲ្យខ្លួនឯងជាមុនសិនបញ្ហាទាំងឡាយវាមិនមែនគ្មានផ្លូវដោះស្រាយទេកាលណាដែលយើងបិទផ្លូវខ្លួនឯងធ្វើឲ្យចិត្តខ្លួនឯងសៅហ្មងក្នុងជីវិតយើងក៏រងទុក្ខទៅតាមនឹងដូចគ្នារាល់ថ្ងៃមិនមែនថាខ្ញុំមិនមានបញ្ហាទេគឺខ្ញុំមានបញ្ហាច្រើនដែលជួបហើយត្រូវដោះស្រាយប៉ុន្តែខ្ញុំមិនដែលភ្លេចនៅដល់ស្នាមញញឹមឲ្យខ្លួនឯងពីព្រោះស្នាមញញឹមនេះឯងតែងតែជួយឲ្យខ្ញុំរកដំណោះស្រាយសម្រាប់ដោះស្រាយនៅបញ្ហាដែលខ្ញុំកំពុងជួបឬក៏បានជួបហើយជីវិតយើងបើនិយាយទៅគ្មាននរណាម្នាក់ដែលមិនមានទុក្ខកង្វល់នៅក្នុងចិត្តទេគឺមានគ្រប់គ្នាវាមានតាមរបៀបរបស់យើងឬរបៀបរបស់គេអញ្ចឹងបញ្ហាការដោះគោវាអាចនឹងដូចទៅគ្នាទៅការដោះស្រាយនឹងគ្រាន់តែថាបញ្ហាខុសគ្នាបែបនេះបែបនោះតែដំណោះស្រាយគឺយើងនៅតែមានសម្រាប់ខ្លួនឯងគ្រប់គ្នាបែបនឹងដែរចឹងកុំអស់សង្ឃឹមត្រូវរៀនផ្ដល់ភាពញញឹមឲ្យខ្លួនឯងកុំឲ្យកើតសេចក្តីទុក្ខ